ថ្ងៃហ្នឹងពួករបស់ខ្ញុំក៏ឈរសើអញ្ចឹងទៅគាត់ទៅតាំងពីព្រឹកព្រលឹមមកឥឡូវថ្ងៃឯងខ្ញុំមួយម៉ាខ្ញុំក៏បានយកបាយគាត់ដោយសារកន្លែងឈរសើហ្នឹងឆ្ងាយពីផ្ទះប្រហែល4 5គីឡូដែរដែរពេលដែលខ្ញុំធ្វើដំណើរយកបាយគាត់នឹងបងប្អូនឯងមួយទៀតភាពនៅតាមដងផ្លូវឡើងស្រស់បំប្រងហ្មងណាឥឡូវជាដល់ខែគេឈរសើមែនតើអញ្ចឹងទៅងាកទៅណាក៏ឃើញតែសើដែរជិះម៉ូតូឆ្ងាយឥឡូវហឹងហត់ទៅខ្ញុំក៏បានចូលទិញទឹកផឹកសិនខ្ញុំខ្ជិលផឹកទឹក10ទូចផឹកទឹក10ធុងហ្មងទៅបានច្រើន មកមកថតតំណាំវិញមក ខ្ញុំពងទៅថតសោកសោកគាត់ថាខ្ញុំមកថតដំណាំគាត់អញ្ចឹងទៅចាំការទេមកថតឲ្យគាត់ហ្មងទៅបងប្អូនទាំងអស់គ្នាអើយមកមើលដំណាំគាត់ណាឡើងល្អល្អហ្មងណាហើយសំខាន់ធម្មជាតិទៀតដំណាំធម្មជាតិអញ្ចឹងមិនងាយរកបានទេណាបងប្អូនមកដំណាំមកមកកណោហ្មងណាហើយសំខាន់មិនមែនតែប៉ុណ្្នឹងឯងមានមកកណោទៀតគាត់ប្រាប់ខ្ញុំថារសារគាត់បេះហូបខ្លះហើយបើមិនទាន់បេះវិញមកកណោហ្មងណាបងប្អូននៅមើលតែបើគាត់ពណ៌ជុំវិញជាដំណាំធម្មជាតិអញ្ចឹងឡើងស្អាតបន្ទាប់ពីទិញតាំងនឹងថតដំណាំរបស់គាត់ហើយខ្ញុំមួយម៉ាខ្ញុំក៏បានធ្វើដំណើរទៅមុខបន្តទៀតឥឡូវជាមកដល់កន្លែងពុករបស់ខ្ញុំគាត់ឈរសៅមែនតើណៃមើលទៅឃើញតិចតិចនេះបងប្អូនខ្ញុំមួយម៉ែរបស់ខ្ញុំធ្វើដំណើរជិះម៉ូតូហឹងយូរដែរឥឡូវមកដល់កន្លែងពុករបស់ខ្ញុំគាត់ឈរសៅហើយខ្ញុំឈប់ម៉ូតូហើយហើយម៉ែរបស់ខ្ញុំពេលហ្នឹងគាត់បញ្ញាប់យកបាយពុករបស់ខ្ញុំដោយសារហឹងថ្ងៃដែរហើយពេលហ្នឹងពុករបស់ខ្ញុំគាត់រវល់ដើរមើលគេឈរសៅឥឡូវគាត់បានមកហើយហើយពេលហ្នឹងគាត់មកគាត់មិនទាន់មកហូបបាយទេគាត់នៅចាក់សាំងឲ្យខ្ញុំសាំងគាត់ខ្លាចខ្ញុំមួយម៉ែរបស់ខ្ញុំទៅវិញអស់សាំងបន្ទាប់ពីចាក់សាំងហើយពុករបស់ខ្ញុំនិងម៉ែរបស់ខ្ញុំកំពុងតែរាប់ស្រូវថាបានប៉ុន្មានតៃហីឥឡូវថ្ងៃហឹងត្រង់ដែរហើយពុករបស់ខ្ញុំពេលហ្នឹងគាត់មិនទាន់ចង់ហូបបាយទេគាត់ថាគាត់នៅដើរមើលស្រូវដើរមើលអីសិនតែម៉ែរបស់ខ្ញុំគាត់បង្ខំថាហូបបាយសិនទៅហើយពុករបស់ខ្ញុំក៏គាត់ហូបទៅឥឡូវខ្ញុំមើលស្រូវរបស់ខ្ញុំម្ដងស្រូវរបស់ខ្ញុំជួយចិត្តហើយបងប្អូនអើយសពប្រហែលពាក់កណ្ដាលទៀតទេមើលគេមកវាយកណ្ដាលកន្លែងស្រូវរបស់ពុកខ្ញុំបងប្អូនអើយមើលទៅក៏ដឹងថាសប្បាយដែរមកវាយទាំងចាស់ទាំងក្មេងហ្មងណាខ្ញុំឃើញគេវាយកណ្ដាលសប្បាយអញ្ចឹងខ្ញុំរត់ទៅដល់តាមតែខ្ញុំខ្ជិលទៅវិញដោយសារខ្លាចអត់មានអ្នកគេកាន់កាមេរ៉ាថតទិដ្ឋភាពបងប្អូនដល់គ្នាមើលទៀតពេលនោះពុករបស់ខ្ញុំគាត់ឲ្យខ្ញុំឲ្យម៉ែរបស់ខ្ញុំទៅផ្ទះសិនដោយសារគេជួនទាន់ហើយតល្ងាចបានគេជួនថាអញ្ចឹងទៅគាត់ថាចាំល្ងាចចាំមកលេងម្ដងទៀតឥឡូវខ្ញុំសុំណែនាំជាមួយនឹងផលិតផលស្រាផ្សេងស្រស់ថែសម្រស់បើពុកម៉ែបងប្អូនចង់បានស្បែកស្រស់ភ្លឺថ្លាចេញពីខាងក្នុងអាចងាយមកប្រើជាមួយនឹងផលិតផលស្រីស្រស់ថែសម្រស់បានហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរ bye bye បងប្អូនដល់គ្នាថ្ងៃហ្នឹងពួករបស់ខ្ញុំក៏ឈរសើអញ្ចឹងទៅគាត់ទៅតាំងពីព្រឹកព្រលឹមមកឥឡូវថ្ងៃឯងខ្ញុំមួយម៉ាខ្ញុំក៏បានយកបាយគាត់ដោយសារកន្លែងឈរសើហ្នឹងឆ្ងាយពីផ្ទះប្រហែល4 5គីឡូដែរដែរពេលដែលខ្ញុំធ្វើដំណើរយកបាយគាត់នឹងបងប្អូនឯងមួយទៀតភាពនៅតាមដងផ្លូវឡើងស្រស់បំប្រងហ្មងណាឥឡូវជាដល់ខែគេឈរសើមែនតើអញ្ចឹងទៅងាកទៅណាក៏ឃើញតែស្រូវដែរជិះម៉ូតូឆ្ងាយឥឡូវហឹងហត់ទៅខ្ញុំក៏បានចូលទិញទឹកផឹកសិនខ្ញុំខ្ជិលផឹកទឹក10ទូចផឹកទឹក10ធុងហ្មងទៅបានច្រើន មកមកថតតំណាំវិញមក ខ្ញុំពងទៅថតសោកសោកគាត់ថាខ្ញុំមកថតដំណាំគាត់អញ្ចឹងទៅចាំការទេមកថតឲ្យគាត់ហ្មងទៅបងប្អូនទាំងអស់គ្នាអើយមកមើលដំណាំគាត់ណាឡើងល្អល្អហ្មងណាហើយសំខាន់ធម្មជាតិទៀតដំណាំធម្មជាតិអញ្ចឹងមិនងាយរកបានទេណាបងប្អូនមកដំណាំមកមកកណោហ្មងណាហើយសំខាន់មិនមែនតែប៉ុណ្្នឹងឯងមានមកកណោទៀតគាត់ប្រាប់ខ្ញុំថារសារគាត់បេះហូបខ្លះហើយបើមិនទាន់បេះវិញមកកណោហ្មងណាបងប្អូននៅមើលតែបើគាត់ពណ៌ជុំវិញជាដំណាំធម្មជាតិអញ្ចឹងឡើងស្អាតបន្ទាប់ពីទិញតាំងនឹងថតដំណាំរបស់គាត់ហើយខ្ញុំមួយម៉ាខ្ញុំក៏បានធ្វើដំណើរទៅមុខបន្តទៀតឥឡូវជាមកដល់កន្លែងពុករបស់ខ្ញុំគាត់ឈរសៅមែនតើណៃមើលទៅឃើញតិចតិចនេះបងប្អូនខ្ញុំមួយម៉ែរបស់ខ្ញុំធ្វើដំណើរជិះម៉ូតូហឹងយូរដែរឥឡូវមកដល់កន្លែងពុករបស់ខ្ញុំគាត់ឈរសៅហើយខ្ញុំឈប់ម៉ូតូហើយហើយម៉ែរបស់ខ្ញុំពេលហ្នឹងគាត់បញ្ញាប់យកបាយពុករបស់ខ្ញុំដោយសារហឹងថ្ងៃដែរហើយពេលហ្នឹងពុករបស់ខ្ញុំគាត់រវល់ដើរមើលគេឈរសៅឥឡូវគាត់បានមកហើយហើយពេលហ្នឹងគាត់មកគាត់មិនទាន់មកហូបបាយទេគាត់នៅចាក់សាំងឲ្យខ្ញុំសាំងគាត់ខ្លាចខ្ញុំមួយម៉ែរបស់ខ្ញុំទៅវិញអស់សាំងបន្ទាប់ពីចាក់សាំងហើយពុករបស់ខ្ញុំនិងម៉ែរបស់ខ្ញុំកំពុងតែរាប់ស្រូវថាបានប៉ុន្មានតៃហីឥឡូវថ្ងៃហឹងត្រង់ដែរហើយពុករបស់ខ្ញុំពេលហ្នឹងគាត់មិនទាន់ចង់ហូបបាយទេគាត់ថាគាត់នៅដើរមើលស្រូវដើរមើលអីសិនតែម៉ែរបស់ខ្ញុំគាត់បង្ខំថាហូបបាយសិនទៅហើយពុករបស់ខ្ញុំក៏គាត់ហូបទៅឥឡូវខ្ញុំមើលស្រូវរបស់ខ្ញុំម្ដងស្រូវរបស់ខ្ញុំជួយចិត្តហើយបងប្អូនអើយសពប្រហែលពាក់កណ្ដាលទៀតទេមើលគេមកវាយកណ្ដាលកន្លែងស្រូវរបស់ពុកខ្ញុំបងប្អូនអើយមើលទៅក៏ដឹងថាសប្បាយដែរមកវាយទាំងចាស់ទាំងក្មេងហ្មងណាខ្ញុំឃើញគេវាយកណ្ដាលសប្បាយអញ្ចឹងខ្ញុំរត់ទៅដល់តាមតែខ្ញុំខ្ជិលទៅវិញដោយសារខ្លាចអត់មានអ្នកគេកាន់កាមេរ៉ាថតទិដ្ឋភាពបងប្អូនដល់គ្នាមើលទៀតពេលនោះពុករបស់ខ្ញុំគាត់ឲ្យខ្ញុំឲ្យម៉ែរបស់ខ្ញុំទៅផ្ទះសិនដោយសារគេជួនទាន់ហើយតល្ងាចបានគេជួនថាអញ្ចឹងទៅគាត់ថាចាំល្ងាចចាំមកលេងម្ដងទៀតឥឡូវខ្ញុំសុំណែនាំជាមួយនឹងផលិតផលស្រាផ្សេងស្រស់ថែសម្រស់បើពុកម៉ែបងប្អូនចង់បានស្បែកស្រស់ភ្លឺថ្លាចេញពីខាងក្នុងអាចងាយមកប្រើជាមួយនឹងផលិតផលស្រីស្រស់ថែសម្រស់បានហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរ bye bye បងប្អូនដល់គ្នា។